Campuchia snau Japan nom cho swai sroh ning damnap swai khmai banthaem. Campuchia chumrun phieak Japan pinat latthapheap nom chol nou phalatthaphol kasikam khmai kan ta chraen lang thaem tiet chol prateh Japan chea pises swai sroh ning damnap swai bontoap pi swai chanti ning mrek khmai yeung mien ka tutu skoa ning pen niyom prae prah chea mohop aha pi somnak prachea chun Japan ni ba tam chumnuo piphiasa ka ngie rovieng Ayadom Toyiri ayake arijotut Campuchia pracham prateh Japan ning lok chumtieu em rachana anurolikha នឹងជំនួយនាំពាក្យនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងជំនួយពិភាក្សាការងារលោកជំទាវអមរជនាដោនឡូតថ្នោតអេបអេឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបក្នុងជំនួយពិភាក្សាការងារលោកជំទាវអមរជនាបានបង្ហាញអំពីគោលបំណងមកជួយពិភាក្សាការងារជាមួយមន្ត្រីជំនាញនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជប៉ុនដើម្បីស្វែងយល់អំពីវិស័យកសិកម្មរបស់ប្រទេសជប៉ុនលើផលិតផល កសិកម្មដែលមានតម្លៃបន្ថែមខ្ពស់ទំនាក់ទំនងសាធារណៈនិងការធ្វើទីផ្សារតាមប្រព័ន្ធផ្សព្វផ្សាយក៏ដូចជាការពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងជប៉ុនលើវិស័យកសិកម្មផងដែរ